ដាក់ងំតំកន្ទិញបណ្ឌិតពេលបានមហាជួរគូរុកជួនគុកប្រសិទ្ធជាថាដឹកងំពុតនៅកត្រុងជុំហៀនដចិត្តគួរផុតពីសិទ្ធសូនទូកកាយតស៊ូកន្ទូអព្រៀងនេះភាពនិរន្តរ៍រូបវន្តេកស្ងាត់ខ្ញុំជាតាមមកមកតាមសានីតិរដ្ឋវត្តសាមីប្រជាជាធម្មតាអរលក្ខណៈជាអតុតរណិជាតិស្មើសិទ្ធស្មើភាពមើលព្រះម្ចាស់រដ្ឋថាជាពុទ្ធរបស់ជាតិយើងបានបើកទ្វារសហប្រតិបត្តិការសមានរណកម្មដំអត់ភៀវខ្លាដំណគ្រប់ពីបារួមជាអ្នកសាសន្តិភាពតែយើងរួមបានដោយលំបាកមានព្រៀបថាធម្មកៃភាពព្រំដានបញ្ចកម្មសងដាច់ដល់អង្គមហាជនបានផ្ដល់បុព្វសិទ្ធិជូនសងដាច់រុងត្រង់ដឹកនាំប្រទេសរហូតបានចំងសាងបានប្រព័ន្ធសន្តិភាពអភិវឌ្ឍន៍យើងមានលោកនៅជាតិព្រះពុំបានសមិទ្ធផលមូលដ្ឋានយើងបានអកុំមកដោយស្នាដៃយើងក្រោកអភិវឌ្ឍន៍នៃក្នុងបរិបទសន្តិភាពនិរន្តរ៍ភាពរំដានបញ្ចវន្តអរថាគអគុណមហាជនឆាយជិតបានផ្ដល់បុព្វសិទ្ធិជូនសងដាច់ត្រង់ត្រង់ដឹកនាំប្រទេសរហូតបញ្ចវន្តសាងបានប្រព័ន្ធសន្តិភាពអភិវឌ្ឍន៍
យើងមានមោទនជាតិព្រះពុំបានស្បិតផលមូលដ្ឋានយើងបានអបអរណាស់ហើយស្នាដៃយើងក្រោកឡើងនៅក្នុងបរិបទសន្តិភាពនិរន្តរ៍